កលើឯកសារជាមួយកងត្រាបំណុលគុំបានយកដីស្រែផ្ទះពីគេគល់ទៅចងកាបយកម៉ែបាញ់ចិត្តធានមានយកប្រឹងធ្វើដើមឆ្លងដែនស្រុកគេពេលរកបានហើយកូនវេឲ្យម៉ែសងថ្លៃកាបងបានទីខែត្រាប់តែកូនប្រែចិន្តាលែងខ្វល់អំពីបុលកាប្រាប់តើម៉ែបងអើយផងខ្លួនម៉ែចាយតើម៉ែបានប្រាក់ពីណានឹងយកមកបងថ្លៃការដើម្បីជាថ្លៃសំណងរកប្រឹកខ្វះល្ងាចកាយឈឺដួលដងម្ដងមានប្រឹងទាំងថ្នាំលេបផងនួនល្អងកូនធ្វើយ៉ាងនេះមិនបានជួយម៉ែកុំថានទីរុនដល់ថ្ងៃម៉ែរត់ម៉ែពួនលាក់ខ្លួនមិនហ៊ាននៅផ្ទះខ្លាចមកអង្គាថ្ងៃណាក៏ខំគេងវិញទាំងភ្នែកម៉ែអស្រក់ចង់ព្រោះបំណុលកូនអ្នកសាំងដើម្បីជាតម្លៃសំណងរកប្រឹកខ្វះល្ងាចកាយឈឺដួលដងម្ដងគ្មានប្រឹងទាំងថ្នាំលេបផងនួនល្អងកូនធ្វើយ៉ាងនេះមិនបានជួយម៉ែកុំថានទីរុនដល់ថ្ងៃម៉ែរត់ម៉ែពួនលាក់ខ្លួនមិនហ៊ានជប់ទាំងខ្លាចមកអង្ការថ្ងៃណាក៏ខំគេងវិញទាំងភ្នែកម៉ែអស្រក់ចង់ព្រោះបំណុលកូនអ្នក